បាទសួស្តីបងប្អូនអ្នកគ្នាតាក់ទងទៅនឹងវីដេអូនេះដែរគឺខ្ញុំមកបញ្យលបងប្អូនតាក់ទងទៅនឹងគោលការណ៍ដូចជាការរកប្រាក់ចំណូលជាមួយនឹងក្រុមហ៊ុន YouTube ហើយបាទនិយាយកាត់គេហៅថា YPP បាទពេញគឺ YouTube Partner Program អញ្ចឹងណាបងប្អូនអញ្ចឹងធ្វើយ៉ាងម៉េចណាដើម្បីយើងស្នើវីដេអូយើងដែលយើងអាប់ឡូតចូលដើម្បីស្នើទៅក្រុមហ៊ុន YouTube ដើម្បីបើកដំណើរការរកប្រាក់ចំណូលបានអញ្ចឹងណាអញ្ចឹងមុននឹងយើងនៃការសាងប្រាក់ចំណូលជាមួយនឹង YouTube យើងត្រូវតែដឹងគោលការណ៍របស់ក្រុមហ៊ុនដែរតើក្រុមហ៊ុន YouTube មានគោលការណ៍អ្វីខ្លះសម្រាប់ឲ្យ Creator ដើម្បីយល់ដឹងនៃការអាប់ឡូតវីដេអូចូលនៅក្នុង YouTube អញ្ចឹងខ្ញុំងាកមកឧទាហរណ៍ថាបើបងប្អូនចេះជំនាញអីមួយហើយបងប្អូនទៅ apply CV ណានឹងឲ្យដាក់ចូលធ្វើការណានឹងឲ្យចូលក្រុមហ៊ុនមួយកន្លែងអញ្ចឹងក្រុមហ៊ុននោះក៏គេមាន policy ដូចជាគោលការណ៍របស់ក្រុមហ៊ុនគេដែរតើណាអញ្ចឹង YouTube ក៏ដូចគ្នាដែរក្រុមហ៊ុន YouTube ក្រុមហ៊ុនយក្សដ៏ធំមួយនៅលើពិភពលោកក៏មានគោលការណ៍សម្រាប់ឲ្យ creator ដើម្បីស្នើនៃការសាងប្រាក់ចំណូលទៅលើវីដេអូនោះដែរអញ្ចឹងកុំឲ្យខាត់ពេលយូរណាខ្ញុំនឹងទៅបញ្យលបងប្អូនអញ្ចឹងណាហ្នឹងហើយអញ្ចឹងតាក់ទងទៅនឹងមុននឹងយើងសាងប្រាក់ចំណូលជាមួយនឹងក្រុមហ៊ុន YouTube យើងត្រូវយល់ដឹងណាបងប្អូនទី1គឺក្រុមហ៊ុន YouTube តម្រូវឲ្យបងប្អូនមានអ្នក Subscribe ណាហ្នឹងហើយអ្នក Subscriber ចំនួន 1,000 អ្នកណាហ្នឹងហើយចំនួន 1,000 អ្នកជំហានទី1ណាហ្នឹងហើយអញ្ចឹងអ្នក Subscribe ហ្នឹងគឺជា Real ណារៀលមានន័យថាគឺជាអ្នកបង្កើត Gmail ពិតអ្នកមាន Gmail ពិតប្រកបណាដូចជា YouTuber ពិតប្រកបទៅ Subscribe ទៅក្នុង Channel របស់បងប្អូនអាហ្នឹងគេហៅថា real ណាហ្នឹងឯងអ្នកលេងពិតប្រកប ham fake ណា ham fake subscriber អូខេជំហានទី1អាណៃជំហានទី2គឺបងប្អូនធ្វើម៉េចរកតាក់តងទៅនឹង watch time ណាហ្នឹងឯងម៉ោងឲ្យបាន 4,000 watch time ណានឹងហើយអញ្ចឹងតាក់ទងទៅនឹងវីដេអូធ្វើយ៉ាងម៉េចរកឲ្យបាន 4,000 watch time ណាអញ្ចឹងអាទី1នេះគឺយើងហួរណាខ្ញុំឧទាហរណ៍ថាយើងរកបាន 1,000 subscriber ហើយអញ្ចឹងចំណុចទី2គឺយើងរកឲ្យបាន 4,000 watch time អញ្ចឹងមានន័យថារយៈពេល12ខែណានឹងហើយមានន័យថារយៈពេល12ខែប៉ុន្តែបើបងប្អូនរកបានមុននឹង 1,000 subscriber ហើយនឹង 4,000 watch time ហើយបងប្អូនរយៈពេលអត់ដល់12ខែបងប្អូនរបស់បានក៏បងប្អូនអាចស្នើទៅក្រុមហ៊ុន YouTube ដើម្បីដំណើរការហូរលុយដែរណាអញ្ចឹងខ្ញុំ recommend ឲ្យបងប្អូនចង់ឲ្យបងប្អូនឲ្យឆាប់គ្រប់កលការគឺបងប្អូនបង្ហោះតាក់ទងទៅនឹងវីដេអូណាវែងណាវីដេអូ long ណា long ភាសាអង់គ្លេស long ហើយសម្រាប់បកមកខ្មែរវិញគឺវីដេអូវែងណាហើយសម្រាប់ short គឺវីដេអូខ្លីហើយសម្រាប់short ហ្នឹងគឺមានន័យថាវីដេអូខ្លីណាហ្នឹងហើយភាសាអង់គ្លេសហើយសម្រាប់ភាសាខ្មែរយើងគឺវីដេអូខ្លីណាហ្នឹងហើយ short គឺវីដេអូខ្លីណាអូខេអញ្ចឹងតាក់ទងទៅនឹងរក 4,000 ណាម៉ោងអញ្ចឹងបងប្អូនត្រូវតែបង្ហោះវីដេអូចាប់ពី5នាទីដល់10នាទីអញ្ចឹងណាហ្នឹងហើយផុសទៅបងប្អូនឧទាហរណ៍ថាបងប្អូនធ្វើវីដេអូតាក់ទងម្ហូបអញ្ចឹងបងប្អូនបញ្យលទៅម្ហូបទី1គេធ្វើអញ្ចឹងណាហ្នឹងហើយអញ្ចឹងរយៈពេល10នាទីឧទាហរណ៍ថាថ្ងៃហ្នឹងបងប្អូនថតតាក់ទងរបៀបនៃការធ្វើស៊ុបណាហ្នឹងគេធ្វើស៊ុបមិនឲ្យឆ្ងាញ់គេបងបន្លែមិនគេធ្វើមិនគេដាំទឹកគេមានគ្រឿងផ្សំអីខ្លះអូខេអញ្ចឹងស្អែកឡើងបងប្អូនធ្វើតាក់ទងទៅនឹងឆាក្តៅមន់អញ្ចឹងឆាក្តៅមន់គេមានគ្រឿងអីខ្លះណានឹងឯមុខម្ហូបទី2អញ្ចឹងណាហើយមុខម្ហូបទី3ទៀតតាក់ទងទៅនឹងធ្វើស្ងោជ្រក់ណានឹងឯស្ងោជ្រក់អញ្ចឹងទៅក្បែបខ្មែរយើងអញ្ចឹងទៅគេធ្វើមិនអីមិនអញ្ចឹងណានឹងឯហើយមុខម្ហូបទី4គឺយើងស្លកកោអញ្ចឹងមួយថ្ងៃយើងផលិតបានមួយវីដេអូក៏ដោយពីរវីដេអូក៏ដោយ3វីដេអូក៏ដោយតាមពេលវេលាបងប្អូនជាក់ស្ដែងអញ្ចឹងវីដេអូតាក់ទងទៅនឹងផលិតម្ហូបខ្ញុំឧទាហរណ៍ទៅលើវីដេអូម្ហូបអញ្ចឹងបងប្អូនផលិតទៅណាហ្នឹងហើយផលិតទៅតាក់ទងទៅវីដេអូម្ហូបយើងច្រើនណាស់យើងផ្សព្វផ្សាយពីវប្បធម៌ពីម្ហូប
ខ្មែរយើងទៅដល់ជនជាតិបរទេសអញ្ចឹងណាហ្នឹងហើយអញ្ចឹងយើងធ្វើទៅយកបង្ហាញទៅណាហ្នឹងហើយអញ្ចឹងបងប្អូននឹងតាមដាន channel របស់បងប្អូនហើយគេនឹង subscribe គេនឹងមើលពេលមើលវីដេអូយើងដល់ចប់មានន័យថាចំនួន watch channel គឺវាកើនឡើងតោះនេះបងប្អូនហ្នឹងហើយតន់ឡើងកើនឡើងណាហ្នឹងហើយអញ្ចឹងមានន័យថាបើវីដេអូបងប្អូនអាប់ឡូតចូលណាហ្នឹងហើយថតរយៈពេល15នាទីហើយគេចុចមើលមកប្រហែលជា8មីនាទីប៉ុណ្ណឹងគេចេញវិញអញ្ចឹងតើតន់ទៅនឹង watch time ហ្នឹងក៏វាអត់សូវកើនឡើងដែរអញ្ចឹងបងប្អូនវីដេអូដែរបងប្អូនអាប់ឡូតចូលថ្មីវីដេអូហ្នឹងមានផលហើយនឹងអត្ថប្រយោជន៍មិនទៅដល់អ្នកទស្សនាអញ្ចឹងការតបស្នងរបស់អ្នកទស្សនាទី1យើងចង់បាន watch time ហើយនឹង subscribe ណាហ្នឹងចំណែកយើងអត់ទាន់ហៅលុយអញ្ចឹងដើម្បីតបស្នងមកយើងវិញអូខេអញ្ចឹងបងប្អូនដែលគាត់មើលវីដេអូយើងគាត់បានចំណេះដឹងពីរបៀបនៃការបង្ហាញធ្វើម្ហូបតើអ្នកបងប្អូនហ្នឹងហើយអញ្ចឹងមានន័យថាផ្ដល់ឲ្យគ្នាទៅវិញទៅមកយើងបានផ្ដល់ចំណេះដឹងតទៅនឹងរបៀបនៃការធ្វើម្ហូបទៅដល់អតិជនអ្នកមើលវីដេអូយើងអ្នកមើលវីដេអូយើងតបស្នងមកយើងដូចជា Subscribe Channel យើងមួយម្នាក់អូខេហើយនឹងមើលវីដេអូយើងដល់ចប់អញ្ចឹងតទៅនឹងការធ្វើម្ហូបបើមើលវីដេអូយើងដល់ចប់អញ្ចឹងមានន័យថាគាត់នឹងអត់ដឹងពីរបៀបនៃការធ្វើទេណាតើមើលដល់ចប់អញ្ចឹងមានថាម៉ោងអត់នឹងពិបាកនឹងការរត់ទេណាហ្នឹងហើយហើយមួយទៀតតកតងទៅនឹង short អញ្ចឹងណាហ្នឹងហើយ short គឺ 10m ណាហ្នឹងហើយ 10m 10m ហើយតកតងទៅនឹង 10m view នេះគឺប្រហែលរយៈពេល90ថ្ងៃណាហ្នឹងហើយ90ថ្ងៃវាចូល3ខែណាបងប្អូនអូខេអញ្ចឹងបងប្អូនមុននឹងផលិតវីដេអូដាក់ចូលក្នុង channel YouTube បងប្អូនត្រូវដឹងថាក្នុង channel ហ្នឹងថាមានអត្ថប្រយោជន៍អីទៅដល់អ្នកទស្សនាទៅដល់អតិជនមើលណាទៅដល់ audience យើងមើលអញ្ចឹងណាហ្នឹងហើយខ្ញុំព្យាយាមឲ្យបងប្អូនថ្មីផលិតវីដេអូ original ណាហ្នឹងហើយដាក់ជូនអតិជនរបស់យើងអញ្ចឹងណាខ្ញុំគិតថាបងប្អូនដំបូងប្រហែលជាពិបាកនឹងការធ្វើហើយយូរយូរទៅវានឹងជាទម្លាប់ហើយធ្វើមិនយើងព្យាយាមនឹងអាប់ឡូតវីដេអូជារៀងរាល់ថ្ងៃបើអាចផលិតវីដេអូបានអញ្ចឹងណាហ្នឹងជារៀងរាល់ថ្ងៃគឺល្អបំផុតអញ្ចឹងតកតងទៅនឹងវីដេអូនេះដែរគឺខ្ញុំបញ្យលណាហ្នឹងហើយត្រុសត្រុសជូនបងប្អូនដើម្បីឲ្យបងប្អូនកាន់តែយល់កាន់តែច្បាស់ទៀតជាងមិនឲ្យមានបញ្ហាឆ្ងល់ថាធ្វើវីដេអូមិនវិញអត់ទាន់គ្រប់កូកាធ្វើមិនអីអញ្ចឹងណាហ្នឹងហើយអញ្ចឹងខ្ញុំមានចំណេះដឹងដូចជាតិចតួចដើម្បីចែកជូនបងប្អូនអញ្ចឹងណាហ្នឹងហើយហើយមានឆ្ងល់ហើយបងប្អូនអាច comment ក្រោម channel របស់ខ្ញុំដូចជា page ផ្លូវការរបស់ខ្ញុំអញ្ចឹងណាហ្នឹងហើយមានសំណួរអីបងប្អូន comment មកខ្ញុំចាំដោះស្រាយជូនតកតងទៅនឹងវីដេអូជូនហើយខ្ញុំបន្តស្រាវជ្រាវរកអីថ្មីថ្មីរកអីប្លែកប្លែកដាក់ជូនបងប្អូនជានិច្ចនឹងឲ្យអ្វីដែលខ្ញុំចង់បានបំផុតគឺខ្ញុំចង់ឲ្យកូនខ្មែរទាំងអស់គ្នាណានឹងឲ្យមាន channel YouTube ហូរលុយក្នុងដៃណាម្នាក់មួយម្នាក់មួយទាំងអស់គ្នាទៅណានឹងឲ្យមិនច្រើនទេយកតែមានតែម្នាក់មួយទៅនៅក្នុងដៃទៅណានឹងឲ្យព្យាយាមហើយមានអ្វីជាងវីដេអូ original content នេះបងប្អូន original content គឺក្រុមហ៊ុន YouTube ឲ្យតម្លៃបំផុតណាហ្នឹងហើយយើងធ្វើគេធ្វើបានយើងក៏ធ្វើបានដែរយើងគិតថាបងបង MMO ដែលគាត់កាន់ channel YouTube ចាស់គាត់បើកលុយបានរហខែណាហ្នឹងហើយរហឆ្នាំអញ្ចឹងមានន័យថាវីដេអូគាត់សុទ្ធតែ original content ណាហ្នឹងហើយខ្ញុំបដោតឲ្យបងប្អូនធ្វើ original content ព្យាយាមនៃការចាប់ផ្ដើមដំបូងមិនថាគេមិនថាខ្ញុំមិនថាបងប្អូនវារៀងពិបាកប៉ុន្តែបើយើងមិនចាប់ផ្ដើមនឹងការធ្វើទេគឺយើងនៅតែប៉ុណ្្នឹងណាអញ្ចឹងយើងត្រូវចាប់ផ្ដើមពីឥឡូវនឹងទៅកុំចាំទៅដល់ពេលវេលាកន្លងហួសណាហ្នឹងហើយចាប់ផ្ដើមទៅពីតូចទៅដូចយើងដាំដើមឈើអញ្ចឹងពីតូចទៅហ្នឹងហើយមួយថ្ងៃលូតបន្តិចមួយថ្ងៃលូតបន្តិចមួយថ្ងៃលូតបន្តិចវានឹងធំធាត់ណាវាមានផ្កាវាមានផ្លែមកឲ្យយើងវិញណាហ្នឹងហើយអញ្ចឹងតើតន្តទៅនឹងការធ្វើ YouTube ដូចគ្នាយើងព្យាយាមណាព្យាយាមអាប់ឡូតវីដេអូបាទសិនជាអាចឲ្យបានជារៀងរាល់ថ្ងៃទៅល្អបងប្អូនណាហ្នឹងហើយអញ្ចឹងតើតន្តទៅនឹងវីដេអូខ្ញុំបញ្យលបងប្អូនមានតែប៉ុណ្្នឹងទេអញ្ចឹងណាបងប្អូនហ្នឹងហើយអរគុណច្រើនបងប្អូនជួបជាមួយខ្ញុំវីដេអូបន្តទៀតអរគុណច្រើន